កាសដូលើកឲ្យរ៉ាវិញ្ញាវ៉ាឡេជើងឆ្វេងសង្គ្រោះបានបញ្ជូនបន្តឲ្យឆៃរ៉ាសុតស្ដាំពីចម្ងាយអូឆៃរ៉ាទាញឆៃរ៉ាចូលទៅក្នុងឆៃរ៉ាកាត់កន្លែងនេះអត់បញ្ហាចាប់តោជូរីស្កាន់ដេរៀបរាំងមិនបានទេឱកាសឱកាសទាត់ឆ្វេងអូយ បាទប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ការទស្សនាការប្រកួតជំនួបបាទពានរង្វាន់ក្របខ័ណ្ឌ La Liga សប្តាហ៍ទី21រវាងបាសេឡូណានិង Real Oviedo នៅឯកីឡដ្ឋាន Spotify Camp Nou ហាសាន់ហៃសែមហាសាន់ហៃសែមសូតចាប់បាល់បានយ៉ាងល្អពីជូអិនកាសៀវាយវាយណាស់ជូអិនកាសៀ free បណ្ដៃអាណាកុំញាប់ពេកប្រយ័ត្នធ្លាក់ speed free ដែរបណ្ដៃចាប់ខុសជាប់ហើយ អរិកាសៀទះចូលថែមឆ្វេងអូយជើងឆ្វេងអត់មានអឡងទៅបានជើងស្ដាំអឺស្គីបាទតែគួរឲ្យសោកស្ដាយកាសាដូកាសាដូលើកឲ្យរ៉ាវិញ្ញាវ៉ាឡេជើងឆ្វេងសង្គ្រោះបានចេញក្រៅទេអត់ទាន់ចេញទេលេងបន្តធម្មតាបាទឲ្យយ៉ាស់ផ្លាត់ស្នៀតរ៉ាវិញ្ញាតាតម្លាក់ឡាមីនយ៉ាម៉ាល់តម្លាក់មកខាងក្រោយទាត់ពីអូម៉ូអូម៉ូទាត់ឆ្វេង ចូលចានីអូម៉ូបំពងសម្លាញ់ទីនៅក្នុងនាទីទី52ដែលជាការឆក់យកឱកាសនៅពេលដែលកីឡាកររបស់ Real Oviedo ធ្វើប្រហែសនៅក្នុងតំបន់គ្រោះថ្នាក់របស់ខ្លួនទើបតែលូអូម៉ូមិនសូវល្អឥឡូវអូម៉ូដាក់មកគ្រាប់ដើម្បីបំបិតមាត់បាទខ្ញុំហើយបាទយកមកទស្សនារូបភាពកន្លែងនេះគឺការយឺតពេលបាទទាត់ទៅបុកជាមួយយ៉ាម៉ាល់រ៉ាវិញ្ញាតែតម្លាក់មកយ៉ាម៉ាល់យ៉ាម៉ាល់កវៀសកន្លែងនេះលងចុះលងឡើងតែអូម៉ូអូម៉ូទាត់ស្ដាំកន្លែងនេះមកជើងនេះស្អាតណាស់មកជើងនេះកាត់អូយប៉ះជាមួយនឹងប្រអប់ជើងបាទរបស់បាទខ្សែការពារហាក់បីដូចជាបានជួយធ្វើឲ្យអ្នកចាំទីនឹងគឺថាដាច់ចង្កេះក៏ដូចជាលូតអត់ដល់ណាប៉ះបានតិចល្មមតែម្ដងកីឡាករលេខ11បាទសាន់ទីអាហ្គូខាឡំបាតូឡាមីនយ៉ាម៉ាល់យ៉ាម៉ាល់ហ្វាំងយ៉ាម៉ាល់លើកមួយក្បាលអូយគេចាប់ជាប់ហើយអញ្ចឹងហើយលូតតែតมันមានកម្លាំងទេគេចាប់អត់ឲ្យលូតផងកន្លែងនេះអាយ៉ាកដោកដោរ៉ាវីញ៉ាយោពីរទល់នឹងសូនរវីញ៉ាល្អណាស់អរគុណសម្រាប់កដោពីរីអូវ៉ៃដូកាដូមួយនេះគឺធ្វើឲ្យ Real Madrid ធ្លាក់មកលេខ2វិញហើយបន្ទាប់ពីឈរបានប្រមាណម៉ោងបាទនៅក្នុងក្របខ័ណ្ឌ La Liga យើងមកទស្សនារូបភាពសាជាថ្មីម្ដងទៀតប្រិយមិត្តទាំងអស់គ្នានេះគឺជាការបញ្ជូនទម្លាក់ខុសបច្ចេកទេសពីសំណាក់កីឡាករលេខ4បាទគឺ David Costa ហើយបច្ចេកទេសនៃការសម្រេចទីរបស់ Rafinha នោះក៏អស្ចារ្យទៅទៀតបងប្អូនហើយយ៉ាម៉ាល់ទាញចូលយ៉ាម៉ាល់ហ្វាំងយ៉ាម៉ាល់ហ្វាំងយ៉ាម៉ាល់ហ្វាំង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 ទាត់ឆ្វេងអូយប៊ីទៅហើយបាទបាទគួរឲ្យសោកស្ដាយអ្នកចាំទីប៉ះបន្តិចហើយអ្នកថែមក៏ថែមមកត្រូវយើងមកទស្សនារូបភាពនេះម្ដងទៀតប៉ះចុងដៃនេះលេវ៉ាន់ដូស្គីដាក់ជើងរៀងរាងដែរដាក់ជើងទប់ឲ្យបាល់ចូលដែរប៉ុន្តែជើងគាត់លើកអត់ដល់ទេជូរីស្កាន់ដេរៀបរាងមិនបានទេឱកាសឱកាសទាត់ឆ្វេងអូយបាទអាយ៉ាគ្រាប់ទី3ដានីអូម៉ូលើកឡាមីនយ៉ាម៉ាល់ចូល3-0 3 without reply អូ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 អាយយ style celebration បែបនេះបាទដូចទៅនឹង Cristiano Ronaldo កុំឲ្យគេថាយ៉ាម៉ាល់នឹងទៅកាន់បាទ Messi ពេកមកគ្រាប់នេះជាតិណាប្រិយមិត្តយើងអូយបាទកូនប្រុសគាត់ថាអាបងអាបងយ៉ាម៉ាល់សុទ្ធលយមែនម៉ាក់បាទយើងមកទស្សនារូបភាពសាជាថ្មីកន្លែងនេះគឺអូលម៉ូលើកទៅឲ្យលេបកាប់ចានប្រហើយបងប្អូនយើងទាំងអស់គ្នាផ្ញើរូបភាពដ៏ស្អាតមួយនេះជូនទៅអ្នកក៏ទស្សនា highlight ពេលព្រឹកផងណែបងប្អូនយើងបាទ លោកអញ្ញាកដាក៏សម្រេចចិត្តផ្លុំកញ្ចែបញ្ចប់ការប្រកួតនៅក្រោមដំណក់ភ្លៀងលាយជាមួយនឹងក្របតកដល់ក្រាស់បាសេឡូណារកបាន3ពិន្ទុជាមួយនឹងលទ្ធផល3-0ទៅលើក្រុមបាទភ្ញៀវរៀលអូវ៉ៃដូអបអសាទរបាសេឡូណាត្រឡប់ទៅឈរកំពូលតារាងវិញបន្ទាប់ពីនៅលេខរៀងទី2ប្រមាណជិត24ម៉ោងសូមខាត់តែបេតូផងដែរបើសិនជាមានបញ្ហាបច្ចេកទេសជាពិសេសបងប្អូននៅក្នុង Channel Telegram បាទជូនពរប្រិយមិត្តអរគ្នាសុខភាពល្អសំណាងល្អបាទជោគជ័យពីការងារធ្វើដំណើរទៅណាមកណាមានសុខ